នៅសាលាខេត្តពោធិ៍សាត់នាថ្ងៃទី9ខែធ្នូឆ្នាំ2020លោកអង្គញាទុយគីប្រធានសភាពាណិជ្ជកម្មខេត្តពោធិ៍សាត់រួមនឹងសហការីបាននាំយកម៉ាស់ចំនួន20កែធំស្មើនឹង50,000ម៉ាស់អាកុលនិងជែលចំនួន 2,000 ដបឧបត្ថម្ភដល់រដ្ឋបាលខេត្តសម្រាប់ទុកប្រើប្រាស់ក្នុងកម្មវិធីផ្សេងៗជាមួយគ្នានេះលោកអញ្ញាទុយគីក៏បានផ្ដល់រថយន្តម៉ាក់អ៊ីស៊ូស៊ុយភេកអាប់មួយគ្រឿងដល់អធិការដ្ឋាននគរបាលក្រុងពោធិ៍សាត់សម្រាប់ទុកប្រើប្រាស់ក្នុងការចុះមកក្រាបបលល្មើសនិងសកម្មភាពផ្សេងៗផងដែរ អាយដាមបណ្ឌិតម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានសម្ដែងការអរគុណចំពោះលោកអញ្ញាទុយគីប្រធានសភាពាណិជ្ជកម្មខេត្តនិងសហការីដែលបាននាំយកម៉ាស់ជែលនិងអាល់កុលមកផ្ដល់ជូនរដ្ឋបាលខេត្តនាពេលនេះម៉ាស់និងអាល់កុលទាំងនេះរដ្ឋបាលខេត្តនឹងទុកចាត់ចែងប្រើប្រាស់សម្រាប់ពាក់និងលាងដៃសម្រាប់មេរោគជូនដល់ថ្នាក់ដឹកនាំនិងភ្ញៀវដែលចូលរួមក្នុងកម្មវិធីប្រជុំផ្សេងៗដើម្បីការពារការឆ្លងមេរ
ឿងដល់អធិការដ្ឋាននគរបាលក្រុងពោធិ៍សាត់ម៉ាស់និងអាល់កុលរបស់សភាពាណិជ្ជកម្មខេត្តជូនដល់រដ្ឋបាលខេត្តនាពេលនេះពិតជាបានរួមចំណែកការងារសង្គមក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងទប់ស្កាត់ការឆ្លងរីករាលដាលមេរោគ COVID-19 ដល់ប្រជាពលរដ្ឋក្នុងក្រុងពោធិ៍សាត់យើងអាយុដំបណ្ឌិតម៉ៅតនិនសូមឲ្យអធិការនគរបាលក្រុងសហការជាមួយប៉ុស្តិ៍នគរបាលរដ្ឋបាលទាំង7បង្ក្រាបឲ្យខាងតែបានករណីគ្រឿងញៀននិងរបែងស៊ីសងដែលកើតមានក្នុងអាណាចក្រក្រុងពោធិ៍សាត់នេះដើម្បីផ្ដល់សេចក្តីសុខជូនប្រជាពលរដ្ឋលោកវរៈសនីឯកយឹមសៀងហៃអធិការនគរបាលក្រុងពោធិ៍សាត់បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអញ្ញាតុយគីដែលបានផ្ដល់រថយន្តដល់អធិការដ្ឋាននគរបាលក្រុងពោធិ៍សាត់ចំពេលដែលអធិការដ្ឋានកំពុងខ្វះខាតនិងត្រូវការចាំបាច់រថយន្តដែលជាអំណោយរបស់សភាពាណិជ្ជកម្មខេត្តពោធិ៍សាត់នេះនឹងបានជាមធ្យោបាយសម្រាប់ប្រើប្រាស់នៅក្នុងអធិការដ្ឋាននគរបាលក្រុងពោធិ៍សាត់ក្នុងការដឹកជញ្ជូនសម្ភារៈផ្សេងៗពិសេសការបង្ក្រាបបទល្មើសទណ្ឌហេតុការទៅតាមបទបញ្ជារបស់លោកស្នងការនិងអាយ៉ដំអភិបាលនៃគណៈអភិបាលខេត្ត